Ok សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Mr. Boom សាជាថ្មីថ្ងៃនេះគឺយើងមកបដូរទឹកត្រីតែមិនមែនបដូរទឹកទេខ្ញុំស្រង់ក្បាលសបុកដាក់ក្នុងធុងថ្មីអញ្ចឹងទៅណាស្រង់បានប្រហែល100គ្រាប់ទេណាគឺយើងមើលទៅអាខ្លះគឺឃើញសក់ឡើងខ្មៅអស់ហើយនេះខ្ញុំអត់ទាន់បានឡើងកែវផងនិយាយទៅពួកអាខ្មៅសក់ចាប់ដើមឡើង star ហ្នឹងពួកហ្នឹងត្រូវបែកចេញគឺយើងពួកហ្នឹងអត់អាចដាក់ចូលគ្នាអញ្ចឹងទេតែខ្ញុំខ្ជិលពេកទៅឲ្យវានៅមួយគ្នានឹងមួយថ្ងៃពីរសិនទៅចាំលើកឡើងកែវខ្ញុំបានអាខ្លះគឺសក់អស់ហើយចាប់ដើមឡើង star តិចហើយអាខ្លះក៏ចាប់ដើមបែកសកាសក់ដែរហើយរបៀបបដូរទឹកត្រីគឺយើងមើលទៅគឺយើងមិនចេះតែបដូរទេណាជាពិសេសសំខាន់គឺស្លឹកឆាត់ហើយស្លឹកចេកនឹងតែម្ដងអាស្លឹកចេកហ្នឹងដាក់គឺជាជំរោគរបស់ត្រីហើយស្លឹកឆាត់គឺជាថ្នាំព្យាបាលជំងឺត្រី stress អាហ្នឹងគឺវាមានផលប្រយោជន៍ដូចគ្នាអញ្ចឹងដាក់មកអាធំនេះគឺខ្ញុំត្រៀមដាក់កូនត្រីទៅញាស់នេះខ្ញុំត្រៀមទឹកទុកដាក់កូនត្រីទៅភ្ញាស់ឥឡូវអានេះគឺយើងមកដាក់ពួកអាធំនេះសិនព្រោះនេះឡើងសាយ S បូកគឺយើងអាខ្លះឡើង M បាត់ហើយឥឡូវយើងមុននឹងយើងបដូរទឹកគឺយើងត្រូវត្រាំមុននឹងយើងចាក់វាចូលគឺយើងត្រូវត្រាំវាចោលខ្ទង់ជា1ម៉ោងឬក៏2ម៉ោងសិនទៅណាគឺយើងកុំចាក់ភ្លាមយើងត្រាំវាអញ្ចឹងដើម្បីឲ្យអុកស៊ីសែនហើយនឹងសីតុណ្ហភាពនៅក្នុងទឹកហ្នឹងវាដើរទន្ទឹមគ្នាអុកស៊ីសែនហ្នឹងវាដើរស្មើគ្នាទៅបានត្រីយើងអត់មានបញ្ហាបើនឹងដាក់ចូលភ្លាមវាអាចប៉ះពាល់ដល់ត្រីដែរណាអាចធ្វើឲ្យត្រីយើងសង្ងល់ឬក៏ឈឺអញ្ចឹងឯងឥឡូវគឺយើងត្រាំវាទុកចោលអញ្ចឹងទៅហើយទៅពេលខ្ញុំតនេបន្តិចខ្ញុំនឹងស្រង់ពួកអាសក់ហើយហ្នឹងដាក់ម្លែកទៀតកុំឲ្យពិបាកហើយអាខ្លះឡើងកែវឲ្យហើយទៅវាឡើងសាយធំដែរហើយពួកនេះគឺសាយ S បូកគឺយើងចូលសាយ M អត់ឡើយនៅដល់អាខ្មៅមកក្រុមគឺឡើងសាយ M បាត់ហើយអញ្ចឹងយើងអត់អាចទុកវានៅក្នុងទេវាខំគ្នាគឺយើងខំគ្នាដាច់កន្ទុយដាច់អីអស់អញ្ចឹងទៅណានេះគឺយើងមើលបានអាខ្លះគឺចាប់ដើមសក់អីឥឡូវគឺបន្ទាប់ពីយើងទុកវាចោលឬក៏ត្រាំវាបានយូរគួរសមដែរចូលជា2ម៉ោងហ្នឹងនេះអញ្ចឹងខ្ញុំនឹងចាក់វាចូលគឺយើងមិនឃើញអីប្លែកអត់និយាយថាអាមកកាថុននេះគឺមួយចាននេះគឺអានេះបងធំគឺយើងហើយគឺយើងឃើញអត់វាអត់ឲ្យគេនៅចិត្តវាទៅឲ្យវាដេញគេទៅអស់លេងឲ្យព្រោះហ្នឹងវាខ្លាចអាហ្នឹងឯងលើវាមកផ្ដុំក្បាលគ្នានេះអានោះកន្លែងប៉ុណ្ណានៃតែឯងគេមេគេយ៉ាងនេះគេលក្ខណៈគេមេធំអញ្ចឹងទៅអត់ឲ្យពួកអាទូចៗនៅក្បែរខ្លួនគេទេគេដេញចេញអស់ហើយព្រោះហ្នឹងមកចុំគ្នានៅមកកញ្ចប់នៅនេះគេខ្លាចអានេះហ្នឹងឯងអញ្ចឹងអាហ្នឹងត្រូវឡើងកែវាហើយតអត់កើតទេខំគេងាប់អស់ឥឡូវយើងចាក់វាចូលទៅយើងចាក់សឹមទៅគឺយើងកុំបខំពេកមួយទៅដើម្បីឲ្យត្រីយើងកុំឲ្យត្រីយើងហ្នឹងវាស្ងល់ឬវាផ្អើលពេកយើងដាក់វាមួយទៅណាចាក់វាសឹមទៅនិយាយចំទៅពួកនេះគឺអាចឡើងកែវទាំងអស់ហ្នឹងគឺយើងឡើងកែវឲ្យឡើងកែវបានទាំងអស់ហ្នឹងក៏ខ្ញុំខ្ជិលគឺយើងគិតទៅពិចារណាមើលទៅថាខ្ញុំនឹងអាសាឡើងកែវត្រីម្ដងរាប់រយគ្រាប់អញ្ចឹងទៅគឺយើងគឺខ្ជិលណាស់និយាយថាអាឡើងកែវត្រីហ្នឹងគឺជាជំងឺខ្ជិលរបស់អ្នកបកាត់ត្រីហ្នឹងឯងអ្នកចិញ្ចឹមត្រីគឺជាជំងឺខ្ជិលរបស់គេហ្នឹងឯងអ្នកណាក៏ខ្ជិលដែររឿងឡើងកែវត្រីហ្នឹងគឺវេទនាណាស់គឺយើងឲ្យរាប់រយគ្រាប់អញ្ចឹងនៅអង្គុយឡើងមួយកែវហ្នឹងរាប់ម៉ោងអញ្ចឹងទៅដាក់វាចូលគ្នាអញ្ចឹងទៅហើយពេលតនេបន្តិចយើងស្រង់ពួកអាសក់ហើយដាច់ហ្នឹងដាក់ម្លែកឬក៏ឡើងកែវឲ្យហើយពួកអាអត់តន់សក់ដាក់ក្នុងជាធម្មតាអានេះគឺ Black Star គឺ Black Star ណាគឺយើងពួកនេះគឺ Black Star ឥឡូវខ្ញុំយកកែវមកស្រង់អាមកគ្រាប់នឹងចេញសិនទុកនៅក្នុងនឹងអត់កើតទេពួកអានេះវាខំគេរបស់ពួយសាវាធំជាងគេពេកវាចូលខ្សែ M បាត់ហើយគេនៅទូចអញ្ចឹងវានេះវាអាចវាធ្វើបាបគេមួយគឺអាចប្រយុទ្ធជាមួយ100គ្រាប់បានណាគឺយើងខ្លាចវាមុំណាអញ្ចឹងយើងចាប់វាចេញអានេះមេធំគឺយើងបងធំមើលខ្លួននេះស្អាតពេញអត់មានដាច់បានតិចទេដោយសារអត់អ្នកហ៊ានខំវាដាក់វានៅក្នុងកែវតែឯងចឹងទៅខ្ញុំរៀងឈឺកពេកគឺយើងនិយាយអត់សូវច្បាស់ទេណាកុំប្រកាន់អីហើយគឺយើងចង់បានត្រីឆាប់ណាខ្ញុំដាក់ link page នៅខាងក្រោម comment នេះគឺពួក Black Star គឺយើងពួក Black Star នេះសក់អស់ឡើង Star គឺថ្លៃបើយកវានៅក្បាលសបុកចឹងអានឹងរៀងធូរចឹងយកទៅថែឲ្យវាសក់ខ្លួនឯងអានឹងរៀងធូរអូខេវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរណាគឺយើងចង់បានត្រីគឺឆាតមកខ្ញុំដាក់ link page នៅក្នុង comment ហ្នឹងឯងហើយមានចម្ងល់ពីត្រីអីអាចឆាតមកសួរខ្ញុំបានអត់ប្រកាន់ទេឆ្លើយទាំងអស់ហ្នឹងឯង